មើលទឹកផលឡើង មកពីដល់វិញមក ទឹកមកពីដល់ផលនេះឡើងដល់ធ្លាយបទេឪហើយមើលទឹកទឹកធ្លាយឡើងអរគុណច្រើនហើយខាងបងដែនដីមកជួយកំណត់ផ្លូវទាំងផ្លូវទាំងបន្លាយ5 10ម៉ែត្រទាំងផ្លូវទាំងបន្លាយ5 10ម៉ែត្រអញ្ចឹងឃើញឡង នេះចាំខ្ញុំញែកឲ្យយក ឥឡូវនេះឥឡូវញែកចិត្តពងឲ្យក្បាលទីខ្ញុំមួយក្បាលទីខាងនេះមួយយកព្រំបន្ទល់បងឯងជួយយកនេះឯងជួយយកដីបុកព្រំគេខាងនោះហើយនៅសល់ប្រហែលយើងដឹងព្រោះឥឡូវខ្ញុំកាយយកតែបន្លាយខ្ញុំអត់ទាន់យកធ្វើផ្លូវអីទេហើយបើដឹងថាអានឹង5ដល់10ម៉ែត្រទៀតត្រូវណាធំហ่ะ ធំ នៅដកនោះមួយដកនោះវាយនោះមួយដកយើងទៅអត់អីទេខ្ញុំយល់ទេយើងគុំតកាយយកមកដល់នោះទៅបានហើយយើងកាយបកទៅខាងនោះ ក្នុងបន្លាយចាស់ហ្នឹង បាទយើងយកទៅក្នុងបន្លាយចាស់នោះទៅបានហើយវាយយកមួយគ្មានមានស្រាប់សិនវាយកន្លែងនោះមួយបាញ់ក្រហមទៅអេមកលើកគោកទៀតមកហើយទៅវាយចុងលើកគោកទៀតហៅអោយណាណាទេហេហុយខាងនោះ បាទចាំអស់បាទនោះ មើលអញ្ចឹងហើយលិចអស់ហើយអានេះហូរមកនេះវិញចង់ហូរមកខាងមកឯងខាងនេះវិញប្រព័ន្ធលូវាអត់ដើរ10ម៉ែត្រ 5 10ម៉ែត្រផ្លូវហ្នឹងនេះផ្លូវហុកបីចា មកនេះ បើយើងកើតអាផ្លូវពីតង់មិនហ្នឹងគួរលៀមលែងប្រើផ្លូវនេះអាមុនកុងទៅនៅឡានទឹក មកតាមហ្នឹង តាមហ្នឹង ទៅមែនទីអើយផលឡើងមើលទឹកផលឡើង មកពីដល់វិញមក ទឹកមកពីដល់ផលនេះឡើងដល់ធ្លាយបទេឪហើយមើលទឹកទឹកធ្លាយឡើងអានេះបន្លាយអុកមកពីនោះមកមួយទៀត ជួយ អានេះមិនមែនម៉េចទៅ អឺអានោះមកដល់អាកែងនេះអាកែងនេះ200 243ពីណាមកពីខាងមុខ កន្លែងផ្ទះមើល បាទ243ម៉ែត្រ កៅនោះទៅផ្ទះដីខ្សែសវឿននេះទៅដល់ព្រំបន្ទល់ខ្ញុំ200 យកអានោះមួយទៀត 72 172ព្រំបន្ទល់ខ្ញុំវាសរុបទៅ515 ចាប់យកអានោះមកទាញបើកយកអានោះសិនមកឥឡូវធ្វើផ្លូវនេះមួយខ្សែទៀតបើកអានេះគេហៅបើកផ្លូវ បាក់មុខ បើកមុខផ្លូវ តាមផ្លូវហ្នឹងឥឡូវពូវាយមេផ្លូវហុកបីចាទឹកឲ្យបានតែគេមកអកស្រឿដល់ផ្លូវហ្នឹងមកដល់ទៅផ្ទះនោះអស់ផ្លូវទុកអានេះមុនលូធ្លាយមកតាមដល់នេះលូពីនោះមក តែមើលដឹងប្រហែលម៉ែត្របើបងថាមេភូមិថា5 10ម៉ែត្រចប់ហ៎ អត់ទេពីដើមផ្លូវហ្នឹងខ្ញុំរត់នេះបន្លាយហ្នឹងបន្លាយបន្លាយហ្នឹង ផ្លូវលុយទៅសេ អានោះបន្លាយហើយទៅនោះអាលបងចាក់លុបដែរលុបបន្លាយ អាលបងនោះ ខាងនេះក៏លុបដែរ លបងនោះអត់ទាន់មានទេណា បាននោះ លបងនេះលបងនេះ ឥឡូវគូដឹង ដីឡូដី ឥឡូវតាដាក់ដីគូដឹងឡើយ ឥឡូវលុបបន្លាយអស់ហើយ ឥឡូវយើងរួមគ្នាធ្វើផ្លូវនេះមួយ ដល់ចាក់ទៅទូយ៉ាងនេះ ដើម្បីមកផ្លូវនោះ អត់អានេះនេះហងចាក់កនេះប្រៃនេះហងចាក់កនេះប្រៃ បាទ អានេះទៅចឹងកាច់ចឹងតែគេលុបអស់ហើយ តែចុង កាច់ព្រៃអស់ទៅនោះវាឡើងបានទៅដែរ ហើយអីអត់អីទឹកអីហ្នឹងហើយអែបចូលខាងក្នុងទីមកទាញវាតិចតិចទៅ មេដែនដីមកជួយបាញ់ឲ្យគេហ្នឹងល្អអញ្ចឹងហ្នឹងតោះអរគុណច្រើន កាលឡាយ តោះយើងបានហើយអរគុណច្រើនហើយ។